ដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូមអរគុណខ្ញុំច្រើនណាស់បាទសូមឲ្យស្វាគមន៍យើងមកលឿនមកមកជួយជួយច្រើនណាស់បងអាគារ7 8ជាន់សាងសង់ទីបងសាងសង់ឥឡូវហ្នឹងមនុស្សនឹងកម្មកមេកាយជាប់នៅក្នុងហ្នឹងទាំងអស់បងបាទលោកមកគេបាទណាបានរួមមួយបានរួមមួយចេញម្នាក់ឯងបានអូបានក្មេងចេញមកមួយបានរួចខ្លួនមួយហៅឲ្យហៅអីហៅបុលមកឲ្យពឹងហៅបងមកឡើយបាទមនុស្សនោះទាំងអស់អាមេរិកាមេអីក៏នៅដែរអាកាខ្វាត់អាកានេះចូលជា6 7ជាន់ហើយបាទឡោបាក់ស្រុតចុះមកក្រោមកំពុងសាងសង់ថ្មីវត្តសមាធិផ្លូវមកវត្តសមាធិយើងបាទប្រອບស្នងការឡើងមកលើមកជាប់នៅវត្តសមាធិឥឡូវហ្នឹងមនុស្សកម្មករនឹងបាក់ច្រើនណាស់បាក់ជាប់ក្នុងហ្នឹងច្រើនណាស់ជាង10នាក់អូបាក់ស្រុតមកទាំងស្រុងតែម្ដងមានសល់បាទតាមពីលើដល់ក្រោមមកជាន់ពីដល់ដីទាំងម៉ាត់ទាំងអស់បានបានមិញបានសង្គ្រោះក្មេងមួយម្នាក់កម្មករបាទបានចេញមករួចផុតជីវិតម្នាក់នេះក្មេងនេះអូនអូនឲ្យគួយដល់អូនហើយមានតោអាយុបានមិញហើយនោះដែរឯងមិញអូនមកមានណាដាក់វាទៅពេទ្យអរណណអូនណងអកយោតពេតអតាមកយោតពេតណញាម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 មកនេះក្មេងណចេញរត់ពីក្រមអាគាបាទបងអើយបងជួយកាយទៅបងអើយមើលនៅច្រើនមកកោមកអិចមកឡើយបាទបងសមាគមយើងពាក់ព័ន្ធអ្នកនេះជួយឲ្យអិចយើងមានបងប្អូនណាអីដែលទៅប៉ុសមេខុំមេអរិបាលក្រុងអីជួយឲ្យអិចមកលឿនមកអាគាយើងនៅផ្លូវវត្តសមាធិខាងក្រៅវត្តសមាធិបន្តិចផ្លូវប្របស្នងការផ្លូវប្របស្នងការឡើងមកលើមកវត្តសមាធិយើងជាប់កម្មកោច្រើនណាស់កម្មកោមេកាយនៅក្នុងអាគាទាំងអស់បងបាក់មុននឹងតិចហ្មងបាក់មុននឹងតិចឯងមនុស្សចិត្ត20នាក់នៅក្នុងហ្នឹងមេកាកម្មកោនៅក្នុងហ្នឹងទាំងអស់បាទអូហេអ៊ំនឹងនៅក្នុងហ្នឹងដែរអត់នៅទាំងអូអ៊ំម្ចាស់ផ្ទះគាត់ចេញទៅមិញចេញផុតម្ចាស់សំណងអាយុយនៅខាត់កាត់បងប្អូននៅខាត់កាត់ខាត់កាត់យើងនៅផ្លូវប្រប់ស្នងការយើងនៅក្រមវត្តសមាធិនៅក្រមវត្តសមាធិសំណងថ្មីសំណង់កំពុងតែសាងសង់5 6 7ជាន់ឥឡូវស្រុតមកតាំងពីលើដល់បាតដីក្រោមនេះឡូវអ្នកសំណង់ក្នុងឆ្នាំ
បើតាមទូរលេខបានជាង20នាក់ហ្នឹងកម្មករនៅក្នុងហ្នឹងទាំងមេការទាំងកម្មករអីទាំងអស់បានមិនបានបានរួចក្មេងមួយម្នាក់ផុតអាយុជីវិតមិនស្លាប់បានវាយកចេញបានម្នាក់អីបងបាទជួយឲ្យអិចបុលមកឲ្យលឿនតិចមកបងប្អូនធ្វើមកទេបងបាទបងប្អូននៅខេត្តកែបបាទនៅខេត្តកែបខ្ញុំមិនកាត់ឡានទឹកបងមកធ្វើអីពីអានេះនៅខេត្តកែបបាទផ្លូវឡើងវត្តសមាធិផ្លូវឡើងវត្តសមាធិប្រាប់ស្នងការបាទប្រាប់ស្នងការឡើងមកលើមកអាសំណងអាគេសំណងថ្មីបាទបាក់ទាំងស្រុងហ្មងមកអាគេនឹង6 7ជាន់បាក់មកស្រុតដល់ដី7ជាន់ជាប់ច្រើនណាកម្មកអមេរិកានៅក្នុងនោះបានអ្នកទេកំទេខ្ញុំកំពុងឡាយតាមកម្មវិធីនឹងខលមក015ខ្ញុំមក15ហើយ12មក97ខ្ញុំកំពុងឡាយកំខលហើយបាទឥឡូវនេះសមាជិកយើងកំពុងតែមកដល់ញាប់ដៃញាប់ជើងជួយសង្គ្រោះបាទសមាជិកបានមកដល់ហើយបាទនេះឥឡូវសមាជិកយើងកំពុងតែតាក់ទងដល់អិចដល់ជាងសាដែកអីឲ្យគាត់មកជួយកាត់ដែកកាត់អីបាទ